សូមអនុមោទនាណមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈណមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈណមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមថោរតនតយស្សវន្តាមិទូលព្រះបង្គំខ្ញុំព្រះអង្គចាស់សូមលើកកំបងកោងអញ្ជលីនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំបីនៃព្រះត្រៃរតគឺមានព្រះពុទ្ធរតនៈ1ព្រះសទ្ធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដែលជារតនៈដ៏ឧត្តុង្គឧត្តមប្រសើរក្រៃលែងខ្ពង់ខ្ពស់ជាពិសេសព្រះអង្គឲ្យយើងពិចារណាថាយើងម្នាក់ម្នាក់គឺត្រូវតែឃ្លាតចាកប្តីប្រពន្ធឃ្លាតចាកកូនជាទីស្រឡាញ់ហ្នឹងហើយពិចារណាសัพពេហេមេបយេហេអាត្មាអញត្រូវតែមានការព្រាត់ប្រាសនិរិះចាកប្តីចាកប្រពន្ធចាកកូនជាធម្មតាហ្នឹងហើយញាតិញោមពុទ្ធបរិស័ទដូចជានៅក្នុងសម័យពុទ្ធកាលមាននារីម្នាក់នោះឈ្មោះថានាងកេសាកោតមីហ្នឹងហើយនាងកេសាកោតមីហ្នឹងទើបតែនឹងរៀបការប្តីថ្មីថ្មោងហើយមានកូនម្នាក់ទៀតមានកូនប្រុសម្នាក់នោះជាទីស្រឡាញ់ពេញចិត្តជាកូនដំបងណាញាតិញោមជាកូនដំបងជាទីស្រឡាញ់ជាទីពេចពិលរមិលមើលស្រឡាញ់កូនខ្លាំងណាស្រាប់តែកូនប្រសូតមកមិនបានប្រមាណខែផងក៏ត្រូវស្លាប់ហ្នឹងហើយនាងដល់ពេលកូនត្រូវស្លាប់អញ្ចឹងទទួលសេចក្តីឈឺចាប់ហ្នឹងអត់បានទេណាកូនស្រឡាញ់បំផុតហើយមកត្រូវស្លាប់មកត្រូវអីអញ្ចឹងហ្នឹងទទួលយកមិនបានក៏ទួញសោកទៅហ្នឹងហើយទួញសោកសង្រេចទោះបីជាប្តីនឹងហាមឃាត់យ៉ាងណាក៏នាងកេសាកោតមីនឹងក៏មិនព្រមដែរនឹងគឺទឹកចិត្តរបស់ម្ដាយណាញាតិញោមទឹកចិត្តម្ដាយនឹងស្រឡាញ់កូនជាងឪពុកទៅទៀតនឹងបើថាឪពុកទេអត់សូវជាស្រឡាញ់កូនអីប្រមាណទេតែបើថាញោមស្រីស្រីទេគឺគាត់ស្រឡាញ់កូននឹងខ្លាំងណាហ្នឹងហើយម្យ៉ាងជាកូនដំបងរបស់គាត់ផងដល់ពេលអញ្ចឹងទៅទៅណាក៏គេប្រាប់ថាកូននឹងស្លាប់ហើយមិនបាច់ទៅរកពេទ្យណាទេនាងនឹងអត់តាមទេញាតិញោមទោះបីជាគេប្រាប់ថាកូនរបស់នាងនឹងស្លាប់ហើយស្លាប់យូរហើយនាងយកសពកូនរបស់នាងទៅបញ្ចុះទៅតែនាងនឹងថាមិនព្រមទេទោះទៅរកពេទ្យដៃ3កូននឹងដើរសំដៅទៅរកពេទ្យចេញពីពេទ្យមួយទៅពេទ្យមួយគេថាកូននាងស្លាប់ហើយព្យាបាលមិនជានាងនឹងនៅតែមិនព្រមអញ្ចឹងហ្នឹងហើយរហូតយំផងអីផងទៅជួបនោបាសកម្នាក់ហ្នឹងសួរថាតើលោកមានស្គាល់គ្រូពេទ្យណាចំណានទេជួយខ្ញុំផងខ្ញុំយកកូនទៅព្យាបាលបាសកហ្នឹងក៏ប្រាប់ថាមានគ្រូពេទ្យម្នាក់គឺនៅឯក្នុងវត្តចេតពនហ្នឹងហើយនាងចូលយកកូននាងទៅទៅគេលោលោកអាចព្យាបាលបាននាងនឹងគ្រាន់តែឮថាមានពេទ្យអាចព្យាបាលបាននៅក្នុងវត្តចេតពនហ្នឹងក៏៣កូនសស្រាតសស្រាក់ទៅដើរសំដៅទៅក្នុងវត្តចេតពនហ្នឹងហើយដើរទៅក្នុងវត្តចេតពនទៅដល់ជួបព្រះសម្មាសម្ពុទ្ធជួបព្រះសម្មាសម្ពុទ្ធហ្នឹងក៏ចូលទៅថ្វាយអង្គមសុំឲ្យព្រះអង្គព្យាបាលកូនរបស់នាងហ្នឹងហើយឲ្យព្រះអង្គព្យាបាលណាពីពួកសេចក្តីស្រឡាញ់កូននឹងខ្លាំងណាញាតិញោមណាព្រះអង្គក៏ទទួលព្រមព្យាបាលទៅហ្នឹងហើយហើយព្រះអង្គព្យាបាលដូចម្តេចញាតិញោមបើកូនស្លាប់ហើយតើព្រះអង្គព្យាបាលដូចម្តេចទៅហ្នឹងហើយព្រះអង្គមានថ្នាំទិព្វហ៎ព្រះអង្គមានឱសថទិព្វដើម្បីព្យាបាលហ៎ហ្នឹងហើយអញ្ចឹងព្រះអង្គប្រាប់ថានាងចូលទៅរកគ្រាប់ស្បៃមកចូលទៅរកគ្រាប់ស្បៃមកហើយគ្រាប់ស្បៃហ្នឹងគឺនៅផ្ទះណាដែលមិនធ្លាប់មានអ្នកស្លាប់បើនាងអាចរកគ្រាប់ស្បៃបាន
ហើយផ្ទះដែលមិនមានអ្នកស្លាប់ហ្នឹងគេមានក្របស្បៃចូលនាងយកមកតថាគតនឹងព្យាបាលកូនរបស់នាងឲ្យហ្នឹងហើយនាងហ្នឹងគ្រាន់តែលឺអញ្ចឹងក្តៀតកូនទៅទៀតទៅតាមសម្យ៉ាប់ផ្ទះគេហ្នឹងដើរសួរតើអ្នកមានក្របស្បៃទេថាថៃតើមានចង់បានប្រមាណក៏មានដែរក្របស្បៃមានតែខ្វះអីសួរចុះអ្នកមាននរណាស្លាប់ឯងក្នុងគ្រួសារហ្នឹងថាអូតើតែនឹងស្លាប់ថ្មីថ្មីហ្នឹងដើរចេញពីផ្ទះហ្នឹងទៅផ្ទះមួយទៀតទៅសួរតើអ្នកមានក្របស្បៃទេថានាងនាងចង់បានប្រមាណយកទៅខ្វះអីក្របស្បៃនោះសួរចុះអ្នកមានកូនស្លាប់ឯងអ្នកមានសាច់ញាតិស្លាប់ឯងសួរអញ្ចឹងគេក៏ប្រាប់ថាកូនរបស់ខ្ញុំទើបតែស្លាប់ពីម្សិលមិញដើរអញ្ចឹងស្ទើរតែពេញក្រុងពេញក្រុងសាវត្ថីញាតិញោមដើររកក្របស្បៃនៅផ្ទះណាដែលមិនធ្លាប់មានអ្នកស្លាប់ណាញាតិញោមហើយញាតិញោមសាកគិតមើលទៅរកក្របស្បៃឯណាផ្ទះឯណាដែលមិនធ្លាប់ថាមិនមានអ្នកស្លាប់នោះហ្នឹងហើយ100ផ្ទះគឺមានទាំង100 1000 ផ្ទះគឺមានទាំង 1000 សុទ្ធតែអ្នកស្លាប់សុទ្ធតែអ្នកស្លាប់ហ្នឹងហើយសុទ្ធតែបែកបាក់ប្រត់ប្រាស់ដូចគ្នាអញ្ចឹងដល់ពេលនាងហ្នឹង3កូនយូយូទៅរោមបានកូនហ្នឹងក៏ចាប់ផ្ដើមណាសាកសពវាមានទៅល្អហើយណាចាប់ផ្ដើមហើមអញ្ចឹងទៅ3យកមកថ្វាយព្រះសម្មាសម្ពុទ្ធវិញថារត់បានទេព្រះអង្គហ្នឹងហើយរហូតអញ្ចឹងនាងពិចារណាដឹងថាបុគ្គលណាផ្ទះណាក៏ត្រូវតែមានអ្នកស្លាប់ដែរណាទីកន្លែងណាក៏ត្រូវតែមានអ្នកស្លាប់ដែរហ្នឹងហើយអញ្ចឹងឱសថរបស់ព្រះសម្មាសម្ពុទ្ធគឺពធរនឹងឯងណាឱសថរបស់ព្រះអង្គគឺពធរនឹងឯងតែបើសិនជាយើងទៅព្យាបាលយកសាកសពនឹងទៅព្យាបាលមើលទៅស្លោះទៅស្ដោះទៅផ្លុំអីមើលហើយចុះបើមិនជាមិនកាន់តែកើតទុកទ្វេដងណាស់ទៅហើយហ្នឹងហើយអញ្ចឹងមានតែវិធីនៃការលបងប្រាជ្ញានឹងឯងឲ្យនាងដឹងឲ្យនាងទទួលស្គាល់ថានៅទីកន្លែងណាក៏ត្រូវតែមានអ្នកស្លាប់ចឹងដែរនៅភពផែនដីណាប្រទេសណាទីកន្លែងណាផ្ទះណាក៏ត្រូវតែមានអ្នកស្លាប់ចឹងដែរហ្នឹងហើយហើយបើយើងទៅរកផ្ទះណាដែលមិនថាមិនធ្លាប់មានប្តីមិនធ្លាប់មានកូនមិនធ្លាប់មានប្រពន្ធស្លាប់នោះគឺមិនមានសោះហ្នឹងហើយនៅលើលោកសន្តិវិហ្នឹងហើយសេចក្តីស្លាប់នេះទៀតសោតទោះបីជាយើងដឹងថាយើងគៀកនឹងដល់នៅមាត់នៃមច្ចុរាជហើយចង់ទៅរកទីកន្លែងណាដើម្បីគេចឲ្យផុតពីភ្លើងនៃមច្ចុរាជហ្នឹងក៏គេចមិនផុតដែរគឺត្រូវតែទទួលនៅសេចក្តីទុកហ្នឹងដូចគ្នាទាំងអស់ត្រូវតែទទួលនៅសេចក្តីស្លាប់ហ្នឹងដូចគ្នាទាំងអស់ហ្នឹងហើយទោះបីជាទៅក្រោមថ្មទៅក្នុងទឹកទៅលើអាកាសក្តីក៏នៅតែមានសេចក្តីស្លាប់ហ្នឹងជាប់ទៅជាមួយដែរអញ្ចឹងបានជាយើងរស់នៅនេះគឺទាមទារឲ្យយើងហ្នឹងមាននៅសេចក្តីសង្គ្រោះណាអត្តសទ្ធិបរសទ្ធិសេចក្តីសង្គ្រោះសង្ឃោណាសេចក្តីសង្គ្រោះទៅជាមួយនឹងឪពុកម្ដាយទៅជាមួយនឹងប្តីប្រពន្ធកូនចៅហ្នឹងហើយនឹងទាល់តែយើងមាននៅសេចក្តីសង្គ្រោះហ្នឹងកុំឲ្យយើងមានការស្ដាយក្រោយណាញាតិញោមណាដោយសារតែកាលណាយើងមិនបានធ្វើល្អដល់គ្នានឹងគ្នាមិនបានសង្គ្រោះគ្នាដោយសង្ឃហធម៌ទេពេលនោះយើងប្រកាសជាមានការស្ដាយក្រោយណាយើងមិនបានធ្វើគុណមិនបានធ្វើសេចក្តីល្អស្រាប់តែស្លាប់បាត់ទៅយើងនឹកឃើញស្ដាយសំណោះថាកាលនៅរស់ខ្ញុំមិនដែលបានធ្វើល្អអីជាមួយគាត់នឹងហើយដែលបានធ្វើល្អអីជាមួយគាត់ណាអញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យយើងនឹងមាននៅកតញ្ញូតាធម៌ឲ្យយើងនឹងមាននៅការរលឹកដឹងនៅគុណោបការៈរបស់អ្នកដទៃណាហើយការមិនរលឹកដឹងនៅគុណោបការៈហ្នឹងគឺរមែងទទួលរងនៅសេចក្តីវិនាសហើយវិនាសយ៉ាងម៉េចញាតិញោមមុនសម័យពុទ្ធកាលហ្នឹងគឺមានសេដ្ឋីម្នាក់ដែលគាត់រស់នៅក្នុងក្រុមគ្រួសារហ្នឹងមានសេដ្ឋីជាឪពុកសេដ្ឋីជាម្ដាយហើយមានកូនប្រុសម្នាក់ឈ្មោះថាវិន្ទុកៈហ្នឹងហើយណារហូតរស់នៅជាមួយក្រុមគ្រួសារហ្នឹងមានទ្រព្យសម្បត្តិរហូតដល់80កោដ្ឋណាទ្រព្យសម្បត្តិហ្នឹងច្រើនណាស់
80កោតអាស្រ័យនៅឯក្រុងបរិញ្ញស័យនឹងនៅក្រុងបរិញ្ញស័យរហូតមិនយូរប្រមាណហ្នឹងឪពុកក៏ត្រូវស្លាប់ទៅដល់ពេលឪពុកស្លាប់ហ្នឹងកូនហ្នឹងត្រូវរស់នៅជាមួយម្ដាយហើយម្ដាយហ្នឹងគឺជាបុគ្គលបានសម្រេចនៅសោតាបណ្ណបុគ្គលទៅទៀតថ្ងៃមួយហ្នឹងដឹងថាឪពុករបស់ខ្លួនឯងស្លាប់ទៅកូនឈ្មោះវិន្ទុកៈហ្នឹងចង់សុំម្ដាយហ្នឹងដើម្បីទៅជួញដូរនៅសមុទ្រដើម្បីនឹងតាមផ្លូវទឹកផ្លូវសំពៅទៅណាញាតិញោមណាទៅរកស៊ីតាមផ្លូវទឹកសុំម្ដាយតែម្ដាយហ្នឹងអត់ព្រមទេដល់ពេលម្ដាយមិនព្រមចេះតែប្រកែកទៅជាមួយម្ដាយហ្នឹងម្ដាយថាកុំទៅទ្រព្យសម្បត្តិយើងក៏មានច្រើនផ្ទះយើងក៏មាននៅរបស់របរយើងក៏មានហូបខ្លួនឯងចង់ទៅណាទៀតឪពុកកូនក៏ស្លាប់កូននៅជាមួយម្ដាយទៅកក់ក្ដៅពីអ្នកម្ដាយហើយនឹងកូនប៉ុន្តែមិត្តវិន្ទុកៈហ្នឹងអត់ស្ដាប់តាមឯងអត់ស្ដាប់តាមហើយមិនស្ដាប់តាមទៅហើយប៉ុន្តែបែរទៅជាខឹងសម្បាជាមួយនឹងម្ដាយទៀតបើខឹងសម្បាជាមួយម្ដាយហ្នឹងខឹងពេករុញម្ដាយទម្លាក់ទៅរុញម្ដាយឲ្យដួលនៅលើផែនដីហ្នឹងទៅដល់ពេលម្ដាយដួលហើយកឡងម្ដាយហ្នឹងរត់ទៅបាត់ទៅហ្នឹងហើយកឡងម្ដាយរត់ទៅបើអញ្ចឹងទៅធ្វើដំណើរនៅមហាសមុទ្រហ្នឹងឆ្លងសំពៅទៅដើម្បីប្រកបមុខរបររកស៊ីណាញាតិញោមណាដើម្បីប្រកបមុខរបររកស៊ីស្រាប់តែចៃដន្យអីទៅគម្រប់7ថ្ងៃហ្នឹងមិត្តវន្តកៈហ្នឹងនៅលើសំពៅហ្នឹងដែរសំពៅហ្នឹងវាទៅជាតើវាទៅជាតើអត់មានរង្កិលទៅណាទេសំពៅហ្នឹងធ្វើដំណើរបាន7យប់7ថ្ងៃទៅនៅតើនៅកណ្ដាលសមុទ្រហ្នឹងហើយអត់មានប៉ះពាល់អីទេដុំថ្មក្តីទឹកកកក្តីក៏អត់មានប៉ះពាល់ជាមួយសំពៅហ្នឹងដែរប៉ុន្តែសំពៅហ្នឹងត្រូវទៅនៅក្នុងកណ្ដាលសមុទ្រហ្នឹងស្រាប់តែពួកម្ចាស់សំពៅហ្នឹងគេគិតពិចារណាថាប្រកាសជាមានជួនកាលៈកណីហើយនៅលើសំពៅហ្នឹងប្រកាសជាមានហេតុភេទអីកើតឡើងហើយបានជាសំពៅហ្នឹងគាំងអត់ទៅមុខហ្នឹងហើយពេលហ្នឹងពួកមេសំពៅទាំងឡាយហ្នឹងគេរៀបចំចាប់ស្លាកតកាណាស្លាកហ្នឹងទៅដល់បុគ្គលណាបុគ្គលហ្នឹងឈ្មោះថាជាបុគ្គលកាលៈកណីបុគ្គលមិនដឹងគុណដល់ពេលអញ្ចឹងទៅម្ដងទៅដល់មិត្តវិន្ទុកៈហ្នឹងចាប់ស្លាកពីរដងហ្នឹងមិត្តវិន្ទុកៈចាប់បានទៀតដល់ពេលចាប់3ដងមិត្តវិន្ទុកៈហ្នឹងចាប់បានទៀតរហូតគេដឹងថាគ្មានបុគ្គលណាទេដែលចង្រៃនោះក្រៅពីវិន្ទុកៈហ្នឹងជាបុគ្គលចង្រៃពេលហ្នឹងទៅក៏យកកូនសំពៅតូចមួយចេញពីសំពៅធំហ្នឹងហៅថាសំប៉ានណាញាតិញោមស្គាល់សំប៉ានទេសំពៅពឹងសំប៉ានហ្នឹងឯងណាកូនទូកទូចដែលគេដាក់នៅលើសំពៅហ្នឹងសម្រាប់ពេលមានគ្រោះថ្នាក់អញ្ចឹងក៏គេចងមិត្តវិន្ទុកៈហ្នឹងជាមួយនឹងសំប៉ានហ្នឹងហើយបណ្ដែតតាមមហាសមុទ្រហ្នឹងទៅងាប់នៅកន្លែងណាក៏ទៅមនុស្សចង្រៃហ្នឹងគេមិនរាប់រោទេហ្នឹងហើយគ្រាន់តែបណ្ដែតមិត្តវិន្ទុកៈចេញពីសំពៅហ្នឹងទៅសំពៅហ្នឹងក៏រំកិលទៅមុខទៀតហ្នឹងហើយចង្រៃអញ្ចឹងមែនណាញាតិញោមណាបុគ្គលអកតញ្ញូហ្នឹងដល់ពេលអញ្ចឹងទៅក៏ដែរទៅទៅតាមរលកនៃមហាសមុទ្រហ្នឹងទៅដល់កោះមួយហ្នឹងហើយរលកទៅដល់កោះហ្នឹងកោះហ្នឹងគឺនៅកណ្ដាលសមុទ្របើកោះហ្នឹងនៅកណ្ដាលសមុទ្រដល់ពេលអញ្ចឹងទៅនៅលើកោះហ្នឹងក៏ឡើងចេញពីសំប៉ានហ្នឹងទៅចេញពីសំប៉ានហ្នឹងឡើងទៅលើកោះឃើញកោះហ្នឹងប្រៀបដូចជារាជវាំងរបស់ព្រះរាជាអញ្ចឹងហ្នឹងហើយឃើញកោះហ្នឹងប្រៀបដូចជារាជវាំងប្រៀបដូចជាព្រះបរមរាជវាំងអញ្ចឹងស្អាតមែនតើប៉ុន្តែគ្រាន់តែជាការបំភន់ភ្នែកនៃពពួកសត្វនរកទាំងឡាយទេកោះហ្នឹងគឺជាកោះឧសតៈនរកហ្នឹងហើយឧសតៈនរកហ្នឹងគឺនៅលើកោះកណ្ដាលមហាសមុទ្រហ្នឹងស្រាប់តែមិត្តវិន្ទុកៈចុះពីសំប៉ានហ្នឹងទៅដើរទៅឃើញខ្លោងទ្វារបែកចេញជា4នៅលើកោះហ្នឹងពេលហ្នឹងសម្រេចចិត្តថានឹងដើរទៅផ្លូវត្រង់ហ្នឹងហើយដើរទៅផ្លូវត្រង់អញ្ចឹងស្រាប់តែឃើញពួកសត្វនរកទាំងឡាយហ្នឹងឃើញពួកសត្វនរកមែនប៉ុន្តែ
ពួកសត្វនរកហ្នឹងបំភន់ផ្នែកឲ្យដូចថាមិនឃើញទៅជាសត្វនរកទេបែរទៅជាឃើញពួកកម្មករអីគេធ្វើការឲ្យធម្មតាអញ្ចឹងបើឃើញពួកកម្មករគេធ្វើការធម្មតាប៉ុន្តែពួកហ្នឹងគឺសុទ្ធតែជាសត្វនរកទាំងអស់ហ្នឹងហើយដោយកម្មបាំងមុខណាញាតិញោមកម្មបាំងមុខទៅមើលមិនឃើញសេចក្តីល្អទេសេចក្តីអាក្រក់ហ្នឹងមើលមិនឃើញទេប៉ុន្តែមើលឃើញតែសេចក្តីល្អបើមើលឃើញតែសេចក្តីល្អហ្នឹងហើយដល់អញ្ចឹងទៅក៏ដើរចូលទៅក្នុងនគរហ្នឹងស្រាប់តែឃើញស្ដាច់នោះប៉ុន្តែមិនមែនជាស្ដាច់ទេគឺជាពួកសត្វនរកដែលកំពុងតែទទួលរងនៅទណ្ឌកម្មហ្នឹងហើយសត្វនរកហ្នឹងគឺមានកងចក្រវិលនៅលើក្បាលហ្នឹងកងចក្រហ្នឹងមានមុខដ៏ស្រួចណាវិលនៅលើសិរសាហ្នឹងកំពុងតែវិលនៅលើក្បាលហ្នឹងរឹតក្បាលរឹតសិរសាហ្នឹងប៉ុន្តែមិត្តវន្តុកៈហ្នឹងមិនបានឃើញថាជាកងចាក់ទេបែរទៅជាឃើញកងចាក់ហ្នឹងថាជាផ្កាឈូកហ្នឹងហើយឃើញកងចាក់ហ្នឹងថាជាផ្កាឈូកឃើញខ្លួនរបស់សត្វនរកហ្នឹងហូរដោយឈាមប៉ុន្តែបែរទៅជាឃើញថាសត្វនរកហ្នឹងកំពុងតែលៀបស្រាប់ប្រកបដោយក្លឹមចាន់ទៅវិញហ្នឹងហើយប្រកបដោយក្លឹមចាន់ទៅវិញណាបុគ្គលអាក្រក់ហ្នឹងគឺមិនឃើញសេចក្តីល្អទេឃើញតែសេចក្តីអាក្រក់ហ្នឹងញាតិញោមណាឃើញតែសេចក្តីអាក្រក់ហ្នឹងហ្នឹងហើយបុគ្គលអាក្រក់យ៉ាងហ្នឹងហើយប៉ុន្តែមើលទៅឃើញថាជាសេចក្តីល្អទាំងអស់ដល់ពេលអញ្ចឹងសួរលោកម្ចាស់ហើយតើលោកម្ចាស់មានផ្កាឈូកនៅលើក្បាលហ្នឹងយូរហើយនៅពួកប្រែទាំងឡាយហ្នឹងប្រាប់ពួកនរសត្វនរកទាំងឡាយហ្នឹងប្រាប់ថាខ្ញុំមានយូរហើយបើអ្នកមានយូរហើយសូមឲ្យផ្កាឈូកហ្នឹងមកខ្ញុំមកខ្ញុំស្រឡាញ់ផ្កាឈូកហ្នឹងណាស់ចង់បានផ្កាឈូកហ្នឹងហ្នឹងហើយចង់បានកងចាក់ពីសត្វនរកហ្នឹងណាញាតិញោមដោយសារតែមោហៈបាំងទៅមើលមិនឃើញកងចាក់បែរទៅជាមើលឃើញតែផ្កាឈូកនៅលើក្បាលទៅវិញហើយឃើញសត្វនរកដែលកំពុងតែយំហ្នឹងបែរទៅជាមិនឮសំឡេងយំវាបែរទៅជាឮសំឡេងច្រៀងទៅវិញហ្នឹងហើយដល់អញ្ចឹងចង់សោយសោកនៅកន្លែងហ្នឹងសុំកងចាក់ហ្នឹងពីក្បាលរបស់សត្វនរកហ្នឹងយកមកដាក់លើក្បាលរបស់ខ្លួនឯងពេលហ្នឹងសត្វនរកហ្នឹងដឹងថានេះគឺជាកម្មរបស់បុគ្គលហ្នឹងឯងដល់អញ្ចឹងទៅក៏ចាប់កងចាក់ហ្នឹងមកដាក់នៅលើក្បាលមិត្តវន្តុកៈហ្នឹងទៅចាប់កងចាក់ហ្នឹងមកដាក់ក្បាលទៅកងចាក់ហ្នឹងធ្វើຕົកទៅក៏មានសេចក្តីឈឺចាប់សាហ្នឹងហូរឈាមស្រក់ទៅដោយពាសពេញខ្លួនប្រាណទាំងអស់ទទួលរងនៅសេចក្តីຕົកទៅពេលហ្នឹងស្រែកថាអ្នកជួយខ្ញុំផងអ្នកជួយដោះកងចាក់ហ្នឹងចេញពីក្បាលរបស់ខ្ញុំផងថាទេនេះគឺជាកម្មរបស់អ្នកឯងដោយសារតែអ្នកឯងបានច្រានម្ដាយដោយសារតែអ្នកឯងបានសម្លាប់ម្ដាយអ្នកឯងទើបត្រូវទទួលរងនៅកម្មពៀវរៈបែបនេះហ្នឹងហើយឥឡូវនេះគឺយើងអស់កម្មពៀវរៈហើយអ្នកឯងត្រូវតែទទួលរងនៅកម្មពៀវរៈហ្នឹងទៅណាអញ្ចឹងបុគ្គលដែលប្រព្រឹត្តនៅសេចក្តីបាបគឺមើលឃើញរឿងសេចក្តីអាក្រក់ហ្នឹងថាជារឿងល្អទាំងអស់ហ្នឹងហើយដូចមិត្តវិន្ទុកៈអញ្ចឹងដោយបាបកម្មនៃការរមិលគុណមេត្តាបិតាបាបកម្មនៃការមិនចិញ្ចឹមបីបាច់ថែរក្សាមេត្តាបិតាហ្នឹងគឺត្រូវទទួលរងនៅសេចក្តីទុក្ខបែបហ្នឹងហ្នឹងហើយត្រូវទទួលរងនៅសេចក្តីទុក្ខបែបហ្នឹងណាអញ្ចឹងបានន័យថាយើងរស់នៅហ្នឹងគឺប្រពនៅសេចក្តីល្អដល់គ្នាទៅវិញទៅមកជាពិសេសហ្នឹងគឺការតបគុណទៅដល់មេត្តាបិតាពីព្រោះថាពេលវេលានៃការជួបជុំគ្នាហ្នឹងមានតិចតួចណាស់ញាតិញោមពុទ្ធបរិស័ទណាយើងកុំគិតថាពីមួយថ្ងៃទៅមួយថ្ងៃពីមួយឆ្នាំទៅមួយឆ្នាំនោះយើងគិតថាជាដំណើរវែងឆ្ងាយណាតាមពិតអត់ទេនេះគឺជាដំណើរខ្លីបំផុតរបស់មនុស្សសត្វទាំងឡាយទាំងពួងហ្នឹងហើយណាតើញាតិញោមពុទ្ធបរិស័ទសាកគិតមើលតើយើងមាន10ឆ្នាំប្រមាណដង10ឆ្នាំ5ដង10ឆ្នាំ10ដងឬក៏10ឆ្នាំ20ដងហ្នឹងហើយមាន10ឆ្នាំហ្នឹងស្ទើរតែមិនដល់10ដងទៅផងហើយចោះហេតុអីបានយើងថាយើងនឹងមានជីវិតរស់នៅបានយូរនោះណាខ្លះទៅមិនទាន់តែគ្រប់អាយុ20 30ឆ្នាំផងក៏ត្រូវតែព្រាត់ប្រាសនារីចាកឪពុកម្ដាយទៅប្រពន្ធកូនជាទីស្រឡាញ់ទៅជាធម្មតាហ្នឹងហើយអញ្ចឹងបានថាការរស់នៅជាមួយគ្នាហ្នឹងគឺទាល់តែយើងមាននៅសង្គហធម៌
ការរស់នៅជាមួយគ្នាហ្នឹងទាល់តែយើងមាននៅសេចក្តីសង្គ្រោះដកគ្នាទៅវិញទៅមកណាដកគ្នាទៅវិញទៅមកជាពិសេសនៅក្នុងថ្ងៃនេះដែលកូនចៅប្រុសស្រីទាំងឡាយបានប្រពន្ធនៅបុណ្យតក្កិណានុពទានហ្នឹងហើយហើយញាតិញោមពុទ្ធបរិស័ទមានឆ្ងល់ថាហេតុអីបានជាយើងធ្វើបុណ្យតក្កិណានុពទាននេះធ្លាប់តែឃើញធ្លាប់តែឮធ្លាប់តែគេថាបុណ្យតក្កិណានុពទានបុណ្យតក្កិណានុពទានតើបុណ្យហ្នឹងគេធ្វើដើម្បីអីណាថាបុណ្យតក្កិណានុពទានហ្នឹងគឺគេធ្វើដើម្បីអ្នកស្លាប់ហ្នឹងឯងណាពីព្រោះថាអង្គនៃតក្កិណានុពទានគឺប្រកបទៅដោយអង្គ3ហ្នឹងហើយប្រកបទៅដោយអង្គ3អង្គទី1គឺទាយកាណាំងឧទ្ទិសសេនៈញាតិញោមពុទ្ធបរិស័ទដែលជាម្ចាស់ដើមទានហ្នឹងគឺជាអ្នកឧទ្ទិសដោយខ្លួនឯងណាអត់មាននរណាគេមកឧទ្ទិសជំនួសទេទី2បដិគ្គាហកៈដល់ព្រមដល់អ្នកទទួលនៅទានរបស់ញាតិញោមពុទ្ធបរិស័ទទី3បេតាណាំងអតណោអនុមោទនេនអ្នកស្លាប់នោះទេដែលជាអ្នកមកទទួលអនុមោទនាដោយខ្លួនឯងតែបើសិនជាអ្នកស្លាប់គាត់មិនមកអនុមោទនាទេអាហ្នឹងក៏មិនបានបន់មិនបានអីចឹងដែរណាវាទាល់តែមានសេចក្តីត្រេកអរហើយមកអនុមោទនាដោយខ្លួនឯងប៉ុណ្ណេះចឹងសូមអនុមោទនាក៏ចឹងប៉ុណ្ណឹងចុះញាតិញោមណាណាដោយពេលវេលាយើងក៏ល្មមសមគួរដែរព្រម20 30នាទីហើយតែចឹងមុនបញ្ចប់នៅពធរនេះក៏សូមប្រមូលនៅកងការមហាកុសលទាំងអស់ដែលកើតអំពីធម្មទាននៅក្នុងឱកាសថ្ងៃនេះឧទ្ទិសកុសលជូនដួងវិញ្ញាណក្ខន្ធរបស់លោកស្រីឌុកនីដែលត្រូវជាម្ដាយណាក៏ដូចជាញាតិនៅក្នុងសង្សារវដ្តសូមឲ្យលោកទទួលបាននៅចំណែកបុណ្យដែលកើតអំពីធម្មទាននៅក្នុងថ្ងៃនេះមួយចំណែកទៀតនោះសូមជូនបុណ្យកុសលដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានចូលរួមនៅក្នុងកម្មវិធីបុណ្យជាពិសេសកូនចៅប្រុសស្រីនោះសូមឲ្យបានសម្បកមនៅពុទ្ធពរទាំងឡាយ4គឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតទៅជាបការៈដតីឡើយសូមអនុមោទនាអាយ៉ាងសង្កបេតេនសម្មតារីពធទេសនាដែលសម្ដែងមកប្រមាណប៉ុណ្ណេះក៏សន្មតថាចប់តែប៉ុណ្ណេះឯងអេវ៉ាំង